អំណោយប្រចាំខែរបស់លោកឧត្តមស្នេហ៍ឯករដ្ឋរៀងបានប្រគល់ដល់ដៃពលរដ្ឋទីតក្រចំនួន12គ្រួសារនេះព្រឹកថ្ងៃអង្គារទី30ខែសីហាឆ្នាំ2022លោកឧត្តមស្នេហ៍ឯករដ្ឋរៀងមេបញ្ជាការរងកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខណ្ឌដង្កោបានចាត់ក្រុមការងារជាតំណាងនាំយកថវិកា ចំនួន5,500,000អង្គការចំនួន25កងរងទៅប្រគល់ជូនដល់ពលរដ្ឋទីតក្រចំនួន12គ្រួសារនិងក្រុមការងារមូលដ្ឋានចំនួន13គោលដៅដែលអំណោយទាំងនេះត្រូវបានលោកឧត្តមស្នេហ៍ឯករដ្ឋរៀងប្រគល់ជូនជារៀងរាល់ខែអស់រយៈពេលជាច្រើនឆ្នាំមកហើយ Oh, the Grammy School, I like it very much. This school has a good foundation with phonics, with the very beginning to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារ
ប់070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ។